ថតទៅពីនេះច្រើនមានអ្នកមើលផង đây mình đã. Chết rôm riêng một khay chết.
ចិត្តគេច្បាស់ហើយមានមុខតូចហើយមានដោះធម្មជាតិចំណេះថ្មីกําลังมองมองไปแล้วนี่ไดมอนด์ไดมอนด์នឹងមេរបស់អពីតអពីតនឹងដិនតាដិនណន្ដាដល់ណន្ដា